តម្រុយបាល់3គូជាមួយនឹង admin កុងបងប្អូនចង់ដឹងថា admin កុងថ្ងៃនេះ3គូនឹងរើសគូឯណាតោះបើចង់ដឹងតាមមកមើលវីដេអូនេះទាំងអស់គ្នា។គូទី1នៅ Premier League Wolverhampton ជួបជាមួយនឹង Manchester United។ សម្រាប់ក្រុម Wolverhampton បច្ចុប្បន្នស្ថិតនៅបាតតារាងលេខរៀងទី20ដែលប្រឈមហានិភ័យនឹងត្រូវកាត់ចោលទៅ Championship របស់អង់គ្លេសចំណែកឯ Manchester United ទម្រង់លេងក៏ដូចជាមិនជាល្អណាស់ណាដែរដែលបច្ចុប្បន្នក៏នៅលេខរៀងទី12ក៏ប៉ុន្តែបើគូនេះជួបគ្នាភាគច្រើន Manchester United តែងតែរៀងធ្វើបានល្អជាងក៏ប៉ុន្តែមួយរយៈចុងក្រោយនេះក៏មិនសូវកាក់កបដែរពេលជួបជាមួយនឹងអឺម្ចាស់ផ្ទះ Wolverhampton ក៏ប៉ុន្តែដោយសារគុណភាពកីឡាករនាពេលបច្ចុប្បន្នអត់មានអ្វីស៊ូ Manchester United បានទេគូនេះសួរថា admin ស្រឡាញ់គូណា admin សូមជ្រើសរើសក្រុមភ្ញៀវ Manchester United គិតថាយប់នេះ Manchester United នឹងអាចយកឈ្នះលើក្រុមចាប់ផ្ទះ2ទល់នឹង0។តម្រុយបាល់គូទី2នៅ Calcio Serie A អ៊ីតាលីរវាងក្រុម Torino និងបើកីឡាដ្ឋាន Torino London ជួបជាមួយនឹងក្រុម AC Milan។ សម្រាប់ក្រុម Torino បច្ចុប្បន្ននៅលេខរៀងទី13ចំណែកឯក្រុមភ្ញៀវ AC Milan ឡើងមកឈរកំពូលតារាងហើយដូច្នេះមកសម្រាប់ AC Milan គឺត្រូវការឈ្នះដោយសារអីបើសិនណាជាស្មើឬក៏នេះអាចធ្លាក់មកលេខ2លេខ3វិញអញ្ចឹងចាំបាច់មិនចាំបាច់យប់នេះជំរើសតែមួយរបស់ AC Milan នេះគឺត្រូវតែឈ្នះលើក្រុមអឺចាប់ផ្ទះ Torino។ ដូច្នេះសួរ admin ស្រឡាញ់គូណា admin សូមជឿលើក្រុម AC Milan គិតថាក្រុមភ្ញៀវ AC Milan នឹងយកឈ្នះទៅលើក្រុមម្ចាស់ផ្ទះដោយលទ្ធផល2ទល់នឹង0ចំណែកឯគូទី3 admin ក៏សូមជ្រើសរើសនៅក្នុង La Liga Spain ឬក៏អេស្ប៉ាញរវាង Osasuna ជួបជាមួយនឹងក្រុមភ្ញៀវ Levante។ សម្រាប់ក្រុមទាំងពីរកំពុងស្ថិតនៅក្នុងតំបន់ដែលហានិភ័យនឹងត្រូវកាត់ចោលទៅ Liga Segunda របស់ប្រទេសអេស្ប៉ាញដូច្នេះគូទាំងពីរប្រកាសជាតស៊ូដើម្បីជ័យជំនះក្នុងការប្រកួតមួយនេះក៏ប៉ុន្តែអាស្រ័យលើ Osasuna គឺជាក្រុមដែលថាក្រុមចាស់ភាសាដូចថាលេងនៅជាប់លាប់នៅ La Liga របស់អេស្ប៉ាញមកជាប់មិនសូវងាយធ្លាក់ទេអញ្ចឹងហើយយប់នេះលេងនៅក្នុងទឹកដីខ្លួនឯងទៀត admin គិតថាអូសាសូណាប្រហែលជាអាចយកឈ្នះលើ Levante ដោយលទ្ធផលប្រផិតប្រផើយ1ទល់នឹង0ដូច្នេះគូនេះ admin ឲ្យទៅខាងក្រុមម្ចាស់ផ្ទះអូសាសូណាតម្រុយបាល់3គូថ្ងៃនេះទី1ឲ្យបងប្អូនស្រឡាញ់ Manchester United ទី2ឲ្យបងប្អូនជាឬក្រុមភ្ញៀវ AC Milan ទី3ឲ្យបងប្អូនឬម្ចាស់ផ្ទះ Osasuna។ បើសិនណាជាបងប្អូនយល់ឃើញដូច admin ចង់តាម admin OK អាចតាមបានតែបើបងប្អូនមានពាក្យអ្វីចង់ comment ចង់និយាយលេងជាមួយ admin ប្រជ្រះជាមួយ admin OK អាច comment នៅក្នុងវីដេអូនេះបានណាតែបើចង់បានតម្រុយបាល់ច្រើនជាងនេះចូលគ្រប់វិភាគបាល់ AKFC Sportive link នៅក្រោម profile របស់ admin ទាំងអស់គ្នាហើយកុំភ្លេចណាចុច like ចុច share follow admin ម្នាក់មួយផងជួបគ្នានៅវីដេអូក្រោយ bye bye.